វីដេអូមុនខ្ញុំបង្ហាញជូនបងប្អូនជាមួយនឹង mixer ស៊េរីពីពពួក Allen Heath ដែលយើងហៅថា AMM អញ្ចឹងវីដេអូនេះខ្ញុំបង្ហាញជូនបងប្អូននៅលើ mixer Midas តែម្ដងគឺយើងហៅថា Auto Mix អញ្ចឹង Auto Mix នេះយើងប្រើសម្រាប់ពេលណាវាជាប្រយោជន៍មួយសម្រាប់បងប្អូននៅពេលបងប្អូនចាប់ដើមប្រើ mic ចាប់ពី2ផ្លែឡើងទៅបាទយើងប្រើ mic ច្រើនអញ្ចឹងបងប្អូនអាចកំណត់ Auto Mix បានមានន័យថាម្នាក់និយាយហើយ mic ផ្សេងផ្សេងទៀតវានឹងវាទម្លាក់ឲ្យយើងពេលយើងនិយាយបានវាចាប់ដើមបើកឲ្យយើងដំណើរការដូចនេះបងប្អូនវាជួយយើងច្រើនជួយការកាត់បន្ថយការកង់លើឆាកប៉ុន្តែបងប្អូនចំណាំយើងមិនអាចប្រើជាមួយការច្រៀងបានទេអញ្ចឹង auto mix នេះគឺយើងប្រើសម្រាប់យើងប្រជុំជាក្រុមឬក៏យើងធ្វើសិក្ខាសាលាដែលយើងមាន microphone ច្រើនដើម្បីយើងការពារកុំឲ្យមានសំឡេងរំខានឬក៏មានសំឡេងកង់កើតឡើងអញ្ចឹងគឺយើងប្រើ auto mix បាទបាទអញ្ចឹងបងប្អូនចូលមក master មកបាទហើយយើង select ទៅយកនេះខាងក្រោយគេនេះគឺមានឈ្មោះថា auto mix បាទពេលយើងរកឃើញ auto mix ហ្នឹងហើយមានពាក្យពីរដែលបងប្អូនត្រូវចាំគឺយើងប្រើមានអក្សរពីរបាទសំទោសគឺ x ហើយនិង y បាទតើ x y នេះយើងប្រើសម្រាប់អីគឺយើងអាចកំណត់វាជាក្រុមបានចាអញ្ចឹងបងប្អូនអាចក្រុមឧទាហរណ៍ថាយើងប្រើ mic 4សម្រាប់គេនិយាយហើយ mic 4ទៀតសម្រាប់ពិធីកឬក៏សម្រាប់អ្នកដាក់ពិន្ទុឲ្យយើងពេលយើងប្រឡងចម្រៀងឬអីអញ្ចឹងទៅអញ្ចឹងវាងាយមែនទែនបងប្អូនបងប្អូនមើលនេះគេមាន x គេមាន y អញ្ចឹងទៅអញ្ចឹង mic យើងយើងចាប់ដើមមាន1 2 3 4 5 6 7 8បាទក្នុងនេះវាមាន8ដូចគ្នាបាទអញ្ចឹងខ្ញុំឲ្យឧទាហរណ៍ថាឥឡូវខ្ញុំឲ្យ mic នេះមួយ hello 1 2 check testing បាទអញ្ចឹងខ្ញុំចាប់ដើមបើកវា testing បាទអញ្ចឹង mic ខ្ញុំនេះទី4បាទហើយ mic ផ្សេងផ្សេងទៀតខ្ញុំបើក check 1បាទនេះខ្ញុំដាក់តែ4សិនទេ2បាទ3អញ្ចឹងយើងចាប់ដើមមើលខ្ញុំអត់ទាន់បើក auto mix ទេនេះបងប្អូនបងប្អូនឃើញយើងអត់ទាន់ active វាទេអញ្ចឹងដើម្បី active បានខ្ញុំ select វាមកបាទខ្ញុំ select មកនេះយើងឃើញទេ x អញ្ចឹងយើងគ្រប់នេះយើងអាចប្រើគ្រប់មួយណាក៏បានដែរកាលណាយើងដកចេញមានន័យថាយើងអត់ដំណើរការកាលណាយើងបើកមានន័យថាដំណើរការអញ្ចឹងខ្ញុំបើកវាមួយមកហើយខ្ញុំធ្វើការ select បាទអញ្ចឹងខ្ញុំ select mic ទីប៉ុន្មានទីថា mic 1ដល់ថ្ងៃ mic 4ខ្ញុំ select វាមក1 2 3 4បាទនេះអូខេខ្ញុំបាន4អញ្ចឹងហេតុអីបានតែខ្ញុំដាក់វាក្នុង4ហ្នឹងហើយគ្រប់ខាង4នេះទៀតខ្ញុំអត់ទាន់ដាក់វាគឺមានន័យថាបើសិនជាខ្ញុំអត់ចង់ប្រើវាទេគឺខ្ញុំអាចដកបានដកតាមរយៈខ្ញុំដកវានេះក៏ខ្ញុំដកចេញមកគឺវាបាត់តែម្ដងវាអត់មាន active វិញទៀតទេបាទអញ្ចឹងបើខ្ញុំចង់ប្រើឧទាហរណ៍ថាមាន mic 4ផ្លែហ្នឹងខ្ញុំប្រើជា auto mix ខ្ញុំដាក់វាមកគឺវាដំណើរការពេលខ្ញុំអត់ចង់ប្រើខ្ញុំដកចេញអញ្ចឹងបញ្ជាក់មកវិញគឺយើងប្រើបានតែជាធម្មតាជាមួយការនិយាយការប្រជុំការអីទេបើមិនជាបងប្អូនដាក់មួយច្រៀងទេក៏ដាក់បានដែរប៉ុន្តែវាទាញគ្នាបីធ្វើឲ្យអ្នកជំនាញហ្នឹងគាត់ហត់បន្តិចបាទអញ្ចឹងតោះឥឡូវខ្ញុំចូលមកខ្ញុំបងប្អូនមើលខ្ញុំ active វាអញ្ចឹង mic ខ្ញុំមានទាំងអស់4ផ្លែ check 1 2 check 1 2អញ្ចឹងបងប្អូនមើលសញ្ញានេះនៅពេលដែលខ្ញុំនិយាយអាផ្សេងផ្សេងវាបិទទៅបងប្អូនឃើញទេនេះអា mic ខ្ញុំពងនិយាយពងពងតែលឺហេហេ1 2ហេហេអញ្ចឹងខ្ញុំដាក់ mic មួយទៀត